គោរពជំរាបសួរពុកម៉ែបងប្អូនលោកតាលោកយាយអំពូមីមីទាំងអស់ជាទីស្រឡាញ់រាប់អានសួស្តីបងប្អូនសាសនាសាសទាំងអស់ជាទីនៅរលឹកខ្ញុំនឹករឿងមួយហើយក៏ចង់ចែករំលែកទៅកាន់គ្នាយើងបន្តិចមែនតើវីដេអូរឿងហ្នឹងខ្ញុំធ្លាប់ជជែកនៅក្នុងវីដេអូមួយដែលនិយាយអំពីសម្រាប់វិធីសាស្ត្រមួយចំនួនសម្រាប់អ្នកដែលគាត់ចង់ធ្វើជាអ្នកបកប្រែខ្ញុំបានលិះច្រើនចំណុចណាព្រោះយើងអាចទៅស្ដាប់ឡើងវិញហើយជាវីដេអូមួយដែលខ្ញុំគិតថាមានប្រយោជន៍សម្រាប់គ្នាយើងដែលចង់ធ្វើជាអ្នកបកប្រែភាសាចិនអញ្ចឹងណាពីព្រោះកាលណាយើងចង់ធ្វើជាអ្នកបកប្រែយើងត្រូវត្រៀមរឿងរ៉ាវមួយចំនួនដើម្បីឲ្យដំណើរនៃការក្លាយជាអ្នកបកប្រែរបស់យើងវាល្អប្រសើរប៉ុន្តែខ្ញុំក៏ធ្លាប់បានធ្វើវីដេអូមួយពីរទៀតដែរតាក់ទងទៅនឹងរឿងអ្នកបកប្រែហ្នឹងហើយក្នុងហ្នឹងក៏យើងមានវីដេអូមួយនិយាយអំពីវ័យប៉ុណ្ណឹងហើយនៅចង់ធ្វើជាអ្នកបកប្រែទៀតអាហ្នឹងក៏មានដែរប៉ុន្តែសុទ្ធតែរឿងដែលពួកយើងត្រូវស្ដាប់ដើម្បីយល់អំពីខ្លឹមសារកុំគ្រាន់តែមើលចំណងជើងហើយក៏វិនិច្ឆ័យពីព្រោះអីខ្ញុំធ្លាប់ទទួលបាន comment អវិជ្ជមានមួយចំនួនដែរតាក់ទងទៅនឹងវីដេអូហ្នឹងព្រោះគាត់អត់យល់អំពីអ្វីដែលខ្ញុំចង់និយាយអញ្ចឹងណាអញ្ចឹងហើយដល់គាត់បញ្ចេញមតិមកគឺគាត់ឆ្កងជាមួយនឹងខ្លឹមសារដែលខ្ញុំនិយាយខ្ញុំពិតជានិយាយអំពីវ័យប៉ុណ្ណឹងមិនគួរធ្វើជាអ្នកបកប្រែមែនខ្ញុំពិតជានិយាយមែនប៉ុន្តែខ្ញុំបានផ្ដល់ជាអំណះអំណាងខ្ញុំផ្ដល់ជារឿងហេតុផ្សេងទៀតដើម្បីគាត់ពិចារណាប៉ុន្តែអ្នកខ្លះគាត់អាចនឹងមិនបានស្ដាប់ឬក៏អ្នកខ្លះគាត់ស្ដាប់ដែរប៉ុន្តែគាត់អត់សូវយល់អ្វីដែលខ្ញុំចង់និយាយគាត់យល់តែអ្វីដែលគាត់ចាប់បានអញ្ចឹងទៅទើបគាត់បញ្ចេញមតិយោបល់ខ្លះអាចនឹងខុសអំពីគោលគំនិតរបស់ខ្ញុំអញ្ចឹងណាអញ្ចឹងនឹងជារឿងមួយប៉ុន្តែថ្ងៃនេះខ្ញុំនឹកឃើញរឿងមួយដែលចង់មកចែករំលែកទៅកាន់គ្នាយើងគឺរឿងអ្នកបកប្រែដែរអ្នកបកប្រែមិនប្រកាសថាពួកយើងត្រូវតែចេះភាសាហើយអាចបកបានទេកុំឲ្យពួកយើងច្រឡំអ្នកខ្លះគាត់ចេះច្រើនណាគាត់ចេះច្រើនប៉ុន្តែគាត់បកមកគេហៅថាអត់មានទឹកដមណាពាក្យខ្មែរយើងថាអត់មានទឹកដមបកមកគេហៅឆ្កុយស្ដាប់ទៅស្ដាប់បានតែអត់យល់អញ្ចឹងអ្នកដែលគាត់ស្ដាប់ថាស្ដាប់បានតែអត់យល់ថាអ្នកនិយាយហ្នឹងអ្នកបកប្រែហ្នឹងគាត់និយាយអំពីអីតែស្ដាប់ទៅដឹងថាគាត់និយាយខ្មែរហើយយល់ហើយមាន clear មានអីតែអត់យល់អត្ថន័យសំខាន់ខាងក្នុងមូលហេតុមួយក្នុងចំណោមមូលហេតុមួយចំនួនឬក៏រឿងមួយក្នុងចំណោមរឿងជាច្រើនដែលយើងត្រូវតែស្វែងយល់ត្រូវតែយល់ដឹងអំពីអ្នកបកប្រែហ្នឹងគឺការយល់អំពីសាច់ការការយល់អំពីសាច់រឿងការយល់អំពីដំណើរដើមតងនៃហេតុការណ៍ហ្នឹងហេតុអីបានគេនិយាយកន្លែងហ្នឹងហេតុអីបានគេនិយាយរឿងហ្នឹងឧទាហរណ៍ថារឿងវាមាន1 2 3 4 5 6 7 8 9 10ហើយដល់ពេលជនជាតិចិនហ្នឹងគាត់និយាយ5 6 7 8 9 10ហើយដល់ពេលអ្នកបកប្រែគាត់អត់បានយល់អំពី1 2 3 4 5ទេដល់ពេលអញ្ចឹងគាត់បកត្រឹមតែ5 6 7 8 9 10ដែរគាត់បកទៅតាមអ្វីដែលជនជាតិចិនគាត់និយាយកន្លែងនេះខ្ញុំលើកបទពិសោធន៍ខ្ញុំមួយហើយបទពិសោធន៍ហ្នឹងគឺខ្ញុំចាំរហូតមកដល់សប្តាហ៍ថ្ងៃដោយសារតែវាជារឿងមួយដែលខ្ញុំមិននឹកស្មានថាវាទៅជាបែបហ្នឹងខ្ញុំធ្វើការនៅក្រុមហ៊ុនជីកសិកម្មក្នុងក្រុមហ៊ុនមានអ្នកបកប្រែ2ម្នាក់បកប្រែនៅក្នុងការិយាល័យម្នាក់ទៀតបកប្រែទៅខេត្តពេលដែលចុះខេត្តដោយសារក្រុមហ៊ុនកសិកម្មយើងត្រូវធ្វើទីផ្សារធ្វើអីនៅខេត្តអញ្ចឹងខ្ញុំជាអ្នកបកប្រែចុះខេត្តអញ្ចឹងមួយទឹកយើងចុះម្ដងមួយទឹកយើងចុះម្ដងហើយអ្នកបកប្រែម្នាក់ទៀតគាត់នៅក្នុងការិយាល័យគាត់មានកាតព្វកិច្ចតួនាទីរបស់គាត់គឺបកប្រែនៅពេលប្រជុំនៅក្នុងការិយាល័យអញ្ចឹងណាហើយនៅពេលនោះហើយខ្ញុំបានទៅចុះខេត្តមួយទឹកយើងចុះពីថ្ងៃច័ន្ទអង្គារពុធទៅពហុសុក្រទៅថ្ងៃសៅរ៍យើងត្រឡប់មកវិញយើងធ្វើការថ្ងៃសៅរ៍ហ្នឹងថ្ងៃសៅរ៍យូរទៅគេប្រជុំអញ្ចឹងណាដល់ពេលអញ្ចឹងហើយពីច័ន្ទអង្គារពុធពហុទៅខ្ញុំនៅជាមួយជនជាតិចិនម្នាក់ហ្នឹងអញ្ចឹងដល់ពេលដែលត្រឡប់មកវិញពេលប្រជុំអ្នកបកប្រែនៅការិយាល័យគាត់អ្នកបកអញ្ចឹងដល់ពេលហ្នឹងគាត់បកអ្វីដែលជនជាតិចិនគាត់កំពុងតែនិយាយហ្នឹងប៉ុន្តែអ្នកដែលធ្វើការហ្នឹងគាត់ស្ដាប់អត់យល់គាត់អត់ដឹងថាតើចង់និយាយអំពីអីគាត់តែគេបកចប់ខ្ញុំថាអេជប់សិនខ្ញុំសុំបកម្ដងទៀតហើយនៅពេលដែលខ្ញុំបកដូចខ្ញុំនិយាយហ្នឹងថាជនជាតិចិនគាត់និយាយ5 6 7 8 9 10ហើយអ្នកបកប្រែហ្នឹងគាត់បកដូចគ្នា5 6 7 8 9 10ប៉ុន្តែយើងជាអ្នកបកប្រែដែលយល់ការណាយើងដឹងសាច់រឿងណាយើងអត់អាចបកពីត្រឹមហ្នឹងទេយើងត្រូវរត់ថយក្រោយ។ យើងថាហេតុអីបានគាត់និយាយរឿងហ្នឹងអញ្ចឹងយើងត្រឡប់ណាដូចបុគ្គលនេះណាដូចអឺបងនេះណាអ្នកទីផ្សារម្នាក់នេះពេលដែលគាត់ចុះខេត្តហ្នឹងគាត់ធ្វើការអញ្ចឹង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 ឲ្យធ្វើឲ្យមានបញ្ហា1 2 3 4 5អាអញ្ចឹងណាអញ្ចឹងដែលធ្វើឲ្យអ្នកស្ដាប់យើងគាត់យល់ថាអូរឿងហ្នឹងមកពីអញ្ចឹងហ៎បានគាត់និយាយកន្លែងហ្នឹងបើសិនជាយើងអត់បានយល់សាច់ការទេការបករបស់យើងគេហៅខ្វះទឹកដមដែលខ្ញុំនិយាយមុនអញ្ចឹងហើយរឿងហ្នឹងខ្ញុំចាំដោយសារតែគ្រាន់តែខ្ញុំបកចប់ខ្ញុំបកចប់មានបងស្រីម្នាក់ទៀតដែលគាត់ជាអ្នកធ្វើការនៅការិយាល័យគាត់ចេះភាសាចិនឆ្អិនហ្មងណាគ្រាន់តែខ្ញុំបកចប់គាត់ឲ្យមេដៃគាត់ថាយត្រាបកយល់សាច់ការបកស៊ីបកមកគឺអ្នកស្ដាប់គឺងាយក្នុងការយល់ដោយសារយើងមានយើងស្វែងយល់អំពីដើមហេតុមិនមែនខ្ញុំមានន័យថាអ្នកការិយាល័យហ្នឹងគាត់អត់ចេះបកឯងមិនមែនទេប៉ុន្តែដោយសារគាត់អត់បានទៅធ្វើការជាមួយខ្ញុំនៅខេត្តទេខ្ញុំយល់សាច់ការរឿងនៅខេត្តអញ្ចឹងដល់ពេលដែលយើងបកគឺយើងបកទៅវាស៊ីសាច់រឿងរបស់គេណាដល់ពេលអ្នកដែលគាត់នៅការិយាល័យគាត់ប្រកែជាងខ្ញុំគាត់ប្រកែជាងខ្ញុំដោយសារអីដោយសារគាត់អាចបកនៅក្នុងអង្គប្រជុំបានគាត់អាចបកមានជនជាតិចិនពីខាងក្រៅអីមកគឺគាត់នឹងហើយជាអ្នកបកនៅក្នុងអង្គប្រជុំប៉ុន្តែដល់ពេលអាការងារចុះខេត្តដែលខ្ញុំនៅជាមួយឆ្អិនហ្នឹងគឺគាត់អាចបកទៅឲ្យយល់ស៊ីសាច់រឿងឯងអញ្ចឹងកន្លែងហ្នឹងខ្ញុំចង់បញ្ជាក់ប្រាប់គ្នាថាក្នុងនាមជាអ្នកបកប្រែយើងត្រូវស្វែងយល់អំពីឫសគល់នៃហេតុដែលយើងនឹងត្រូវបកហេតុអីបានគាត់និយាយរឿងហ្នឹងអញ្ចឹងនៅពេលដែលយើងបញ្ចូលសាច់រឿងបញ្ចេញបញ្ចូលក្នុងហ្នឹងទៅគឺធ្វើឲ្យអ្នកស្ដាប់គាត់អាចយល់អំពីរឿងរ៉ាវយើងច្រើនប៉ុន្តែពេលខ្លះជនជាតិចិនដែលខ្ញុំបកប្រែឲ្យគាត់ហ្នឹងគាត់ឆ្ងល់ដែរគាត់និយាយអញ្ចេះពួកយើងឧទាហរណ៍ខ្ញុំនិយាយរឿងមួយដែលពេលហ្នឹងខ្ញុំមានអារម្មណ៍ថាគាត់សង្ស័យខ្ញុំឯងមិនដឹងជនជាតិចិនសង្ស័យខ្ញុំទេមិនដឹងហេតុអីបានខ្ញុំនិយាយអញ្ចឹងព្រោះអីបកប្រែគាត់និយាយមួយម៉ាត់ពីរម៉ាត់បីម៉ាត់ប្រែខ្ញុំបករៀងវែងខ្ញុំបករៀងវែងហ្នឹងពួកយើងដល់ពេលអញ្ចឹងគាត់រៀងឆ្ងល់នៅពេលដែលចប់សាច់ការនឹងភ្លាមចប់រឿងរ៉ាវហ្នឹងគាត់អង្គុយនៅកន្លែងគាត់ office របស់គាត់ហើយគាត់ហៅខ្ញុំមកគាត់ហៅមកគាត់និយាយខ្លីថាខ្ញុំនិយាយអីនិយាយហ្នឹងគេគាត់និយាយថាពេលដែលគាត់និយាយអីឲ្យយើងបកប្រែរឿងហ្នឹងពួកគាត់ខ្ញុំគិតណាខ្ញុំគិតថាដោយសារតែគាត់ឃើញថាខ្ញុំបករៀងវែងឆ្ងាយប៉ុន្តែក្នុងន័យវែងឆ្ងាយរបស់យើងគឺក្នុងន័យបញ្យលបន្ថែមឬក៏និយាយអំពីសាច់រឿងហ្នឹងឲ្យគេបានយល់អញ្ចឹងណាអញ្ចឹងក្នុងនាមជាអ្នកបកប្រែយើងត្រូវស្វែងយល់កន្លែងហ្នឹងហើយជនជាតិចិនហ្នឹងគាត់ដល់ថ្នាក់សួរបងស្រីដែលគាត់ចេះភាសាចិនឆ្អិនហ្នឹងណាសួរគាត់ទៅទៀតសួរគាត់ថាតើសមត្ថភាពនៃការបកប្រែរបស់ខ្ញុំបានអត់យកជាការបានអត់ពីពួកគាត់ខ្លាចឬយើងបញ្ចេញបញ្ចូលលើសលុះអីចឹងទៅប៉ុន្តែមែនខ្ញុំទទួលស្គាល់ថាខ្ញុំពិតជាបញ្ចេញបញ្ចូលមែនខ្ញុំពិតជាអ្នកបកប្រែដែលចូលចិត្តបញ្ចេញបញ្ចូលប៉ុន្តែបញ្ចេញបញ្ចូលក្នុងសាច់រឿងណាពួកយើងកុំឲ្យច្រឡំថាពាក្យបញ្ចេញបញ្ចូលក្នុងន័យផ្សេងគេមួយយើងទៅជា10លើសលុះអត់ទេយើងបញ្ចេញបញ្ចូលក្នុងបរិមាណមួយដែលដើម្បីឲ្យការបកប្រែរបស់យើងការស្ដាប់របស់អ្នកដែលគាត់ស្ដាប់យើងហើយអ្នកដែលធ្វើការជាមួយយើងមានភាពរលូនទាំងអស់គ្នាទទួលបានការរីកចម្រើនទាំងអស់គ្នាមិនមែនក្នុងន័យបញ្ចេញបញ្ចូលខូចសាច់រឿងបញ្ចេញបញ្ចូលខុសគោលការណ៍គេទេកន្លែងហ្នឹងពួកយើងត្រូវយល់បើសិនជាពួកយើងចង់ស្វែងយល់បន្ថែមតាក់ទងទៅនឹងខ្លឹមសាររឿងរ៉ាវដែលខ្ញុំនិយាយក្នុងតាក់ទងទៅនឹងអ្នកបកប្រែហ្នឹងពួកយើងអាចទៅមើលវីដេអូរបស់ខ្ញុំនិយាយអំពីគន្លឹះរបស់អ្នកបកប្រែហ្នឹងសម្រាប់អ្នកដែលចង់ក្លាយជាអ្នកបកប្រែហ្នឹងខ្ញុំទុក link ឲ្យពួកយើងនៅខាងក្រោមឬក៏ពួកយើងអាចមើល description ខាងលើឬក៏ពួកយើងចូលឆែកក្នុង channel YouTube របស់ខ្ញុំតែម្ដងក៏បានឲ្យតែពួកយើងវាយថាអ្នកបកប្រែទៅពួកយើងនឹងឃើញហើយរឿងរ៉ាវមួយចំនួនដែលខ្ញុំនិយាយអំពីអ្នកបកប្រែអញ្ចឹងណាចឹងខ្ញុំបញ្ចប់វីដេអូនៅប៉ុណ្ណឹងពួកយើងយើងនឹងជួបជជែកគ្នានៅវីដេអូក្រោយទៀតប៉ុន្តែមុននឹងបញ្ចប់ខ្ញុំបញ្ជាក់ប្រាប់គ្នាយើងដែរថាសម្រាប់ខ្ញុំខ្ញុំមានបរិញ្ញាថ្នាក់ភាសាចិនអនឡាញពីកម្រិតដំបូងដល់កម្រិតមធ្យមណាហើយមេរៀនរបស់យើងជាទម្រង់បែបវីដេអូយើងផ្ញើជាវីដេអូយើងផ្ញើជារូបភាពយើងឆ្លើយសំណួរសោះក្នុងមេរៀនក្រៅមេរៀនសិស្សអាចសួរនាំបានតាមរយៈ chat ឆ្លើយឆ្លងទៅមកហើយយើងក៏មានសៀវភៅពុម្ពសម្រាប់ថ្នាក់នីមួយៗហើយយើងក៏មានសៀវភៅផ្សេងទៀតដែរសម្រាប់អ្នកដែលគាត់មិនរៀនអនឡាញទេប៉ុន្តែគាត់ចង់រៀនភាសាចិនបន្ថែមតាមរយៈការរៀនអានសៀវភៅខ្លួនឯងអានឹងយើងមានសៀវភៅមួយចំនួនដែរអាហ្នឹងយើងអាចជជែកគ្នាបានបើសិនជាពួកយើងចាប់អារម្មណ៍ទាំងថ្នាក់អនឡាញទាំងសៀវភៅដែលខ្ញុំបានធ្វើអញ្ចឹងណាអញ្ចឹងដូចជាមានតែប៉ុណ្ណឹងទេខ្ញុំបញ្ចប់វីដេអូនៅប៉ុណ្ណឹងចុះហើយអាចតាក់ទងមកខ្ញុំតាមរយៈ Facebook ឬក៏ Telegram អីជាដើមខ្ញុំទុកតម្រងនៃរបៀបនៃការតាក់ទងនៅក្នុង description ខាងក្រោមណាអញ្ចឹងបញ្ចប់វីដេអូនឹងប៉ុណ្ណឹងហើយយើងចាំជួបជជែកគ្នានៅវីដេអូក្រោយទៀតណាអរគុណ។